ឯកឧត្តមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសភាពជាដៃគូមេគង្គសហរដ្ឋអាមេរិកលើកទី1នៅថ្ងៃទី11ខែកញ្ញាឆ្នាំ2020តាមរយៈប្រព័ន្ធវីដេអូកិច្ចប្រជុំបានស្វាគមន៍ចំពោះការដំឡើងកម្រិតពីកិច្ចសហប្រតិបត្តិការមួយទសវត្សរ៍នៃកម្រិតលំដាប់មេគង្គក្រោមទៅជាភាពជាដៃគូមេគង្គសហរដ្ឋអាមេរិកដែលនឹងបន្តពង្រ
ីកាត់បន្ថយផលប៉ះពាល់ពីជំងឺ Covid-19 និងជួយសម្រួលការស្ដារឡើងវិញប្រកបដោយចីរភាពក្រោយជំងឺរាតត្បាតនេះត្រូវបានបញ្ចប់កិច្ចប្រជុំបានទទួលស្គាល់ពីភាពចាំបាច់សម្រាប់ការទទួលបានដោយគ្មានឧបសគ្គនិងទាន់ពេលវេលានៅឱសថព្យាបាលវ៉ាក់សាំងការពិគ្រោះពិនិត្យនិងការធ្វើតេស្តរោគវិនិច្ឆ័យប្រកបដោយគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងតម្លៃសមរម្យដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺនេះនៅក្នុងកិច្ចប្រជុំអាយដាមអបនាយករដ្ឋមន្ត្រីបានចែករំលែកនៅទស្សនៈទានដូចតទៅ1ភាពជាដៃគូនាពេលអនាគតគួរកសាងដោយផ្អែកលើយន្តការដែលមានប្រសិទ្ធភាពនិងឆ្លងកាត់បាត់ពិសោធន៍ដើម្បីពង្រីកវិសាលភាពកិច្ចសហប្រតិបត្តិការតាមរយៈកម្មវិធីជាក់លាក់ឬផែនការសកម្មភាពជាក់ស្តែងដែលអាចផ្តល់នូវលទ្ធផលរូបិយនិងមានឥទ្ធិពលសម្រាប់តំបន់និងប្រជាជន2ដោយទាញយកអត្ថប្រយោជន៍ពីភាពជាដៃគូធម្មពលជប៉ុនអាមេរិកមេគង្គតាមរយៈការជំរុញធម្មពលនៅក្នុងតំបន់ប្រកបដោយតម្លៃសមរម្យអាចប្រើប្រាស់និងពឹងផ្អែកបានគំនិតដូចផ្ដើមនេះនឹងនាំមកនៅតម្លៃដ៏សំខាន់និងបំពេញបន្ថែមទៀតទៅដល់ភាពជាដៃគូមេគង្គសហរដ្ឋអាមេរិកនិង3ក្នុងនាមជាសហប្រធានជាមួយអាមេរិកនៅឆ្នាំ2021កម្ពុជាបដិញ្ញាចិត្តជំរុញភាពជាដៃគូនេះឲ្យកាន់តែរឹងមាំថែមទៀតដោយឈរលើស្មារតីនៃការគោរពគ្នានិងផលប្រយោជន៍ទៅវិញទៅមកកិច្ចប្រជុំបានអនុម័តលើសេចក្តីប្រកាសរួមរដ្ឋមន្ត្រីការបរទេសនៃភាពជាដៃគូមេគង្គសហរដ្ឋអាមេរិកនិងបានឯកភាពគ្នាលើឯកសារមូលដ្ឋានគ្រឹះនៃភាពជាដៃគូមេគង្គសហរដ្ឋអាមេរិក